និវិភាកស្នើឲ្យលោកហ៊ុនសែនគោរពសិទ្ធិមនុស្សនិងជៀសវាងការលំអៀងរកចិនស្ថាបនិកគណៈបកបែដងជាតិសម្រាប់ប្តឹងទៅតុលាការកំពូលករណីក្រសួងហាផ្ទៃបដិសេធចុះបញ្ជីគណៈបកនេះបាទសង្គមស៊ីវិលជំរុញឲ្យសមត្ថកិច្ចទប់ស្កាត់ជនជាតិចិនប្រើប្រាស់ទឹកដីកម្ពុជាប្រព្រឹត្តបទល្មើសបានទីវិទ្យាអ្នកស្ដាប់អាស៊ីសេរីនៅយប់នេះនឹងជជែកអំពីថាតើកម្ពុជាអាចរួចផុតពីទណ្ឌកម្មអឺរ៉ុបនិងអាមេរិកដែរទេក្រោយពីកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនេះអាស៊ីអឺរ៉ុបរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបានលោកនាយកទីមន្ត្រីជាបន្តទៅនេះខ្ញុំបាទធីនសាករិយាសូមជូនព័ត៌មានពុស្ដាប្រមុខរដ្ឋាភិបាលកម្ពុជាលហ៊ុនសែនអះអាងថាមេដឹកនាំមកពីទ្វីបអាស៊ីនិងអឺរ៉ុបបានបដិញ្ញាចិត្តលើកកម្ពស់បន្ថែមទៀតនៅទូរនទីរបស់អាស៊ីនិងអឺរ៉ុបឬហៅថាអាស៊ឹមក្នុងការជំរុញពហុភាគីនិយមនិងអភិបាលកិច្ចសកលដើម្បីដោះស្រាយបញ្ហាប្រឈមរួមបាននៃវិភាននយោបាយថាកម្ពុជាអាចអនុវត្តការបដិញ្ញាចិត្តនេះទៅបានទាល់តែរដ្ឋាភិបាលលហ៊ុនសែនគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យហើយជៀសវាងការលំអៀងខ្លាំងទៅរកតែប្រទេសចិនបាទប្រធានាទីវ៉ាស៊ីនតោនលោកសេចក្ដីបណ្ឌិតរាយការណ៍ព័ត៌មាននេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហាញលទ្ធផលនៃកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13ចំនួន6ចំណុចនិងបង្ហាញនៅសុទិដ្ឋិនិយមថាលទ្ធផលដែលកើតចេញពីកិច្ចប្រជុំនេះគឺជាធាតុចូលដ៏មានតម្លៃសម្រាប់ចូលរួមចំណែកដល់ការលើកកម្ពស់ពហុភាគីនិយមនិងដំណើរការអាស៊ឹមមេដឹកនាំរដ្ឋាភិបាលឯកបៈរូបនេះឲ្យដឹងថាលទ្ធផលទាំង6ចំណុចនោះរួមមានអង្គប្រជុំបានពេញចិត្តចំពោះវឌ្ឍនភាពនិងសមិទ្ធផលជាច្រើនរបស់អាស៊ឹមកន្លងមកលោកបន្តថាអង្គប្រជុំក៏បដិញ្ញាចិត្តលើកកម្ពស់បន្ថែមទៀតនៅទូនីតិរបស់អាស៊ឹមក្នុងការជំរុញពហុភាគីនិយមនិងអភិបាលកិច្ចសកលដើម្បីដោះស្រាយបញ្ហាប្រឈមរួមហើយអង្គប្រជុំក៏បានគាំទ្រពេញទំហឹងចំពោះពហុភាគីនិយមដែលជាគ្រឹះនៃសន្តិភាពស្ថិរភាពនិងវិបុលសុខសកលលោកបញ្ជាក់ថាការគោរពគ្នាទៅវិញទៅមកការយោគយល់គ្នាទៅវិញទៅមកនិងជំនឿទុកចិត្តគ្នាគឺជាគោលការណ៍នាំផ្លូវសម្រាប់ពហុភាគីនិយមការស្ដារសេដ្ឋកិច្ចក្រោយ COVID-19 គឺជាអាទិភាពរួមរបស់យើងទាំងអស់គ្នាក្នុងនេះយើងបានសម្ដែងការគ្រប់គ្រងចំពោះការពង្រឹងប្រព័ន្ធពាណិជ្ជកម្មផ្នែកលើវិធានច្បាប់និងប្រាជ្ញាការពៀរខ្សែច្រវាក់គុតគុំដោយរលូនដោយគ្មានការរាំងស្ទះក៏ដូចជាជំរុញនៅ Digital លោពាណិជ្ជកម្មនិងពិនិត្យមើលលទ្ធភាពនៃការបើកឡើងវិញនៅវិស័យទេសចរប្រកបដោយសុវត្ថិភាពនិងទំនួលខុសត្រូវក្រោយពីបិទកិច្ចប្រជុំពេញអង្គលើកទី1នេះលោកហ៊ុនសែនក៏បានដឹកនាំកិច្ចប្រជុំកម្ពុជានេះចេញពីវិមានសន្តិភាពបន្តទៀតតាមប្រព័ន្ធអនឡាញនៅរសៀលថ្ងៃទី26ខែវិច្ឆិកានៅថ្ងៃទី2នេះក្រុមមេដឹកនាំអាស៊ីនិងអឺរ៉ុបនឹងពិភាក្សាលើបញ្ហាជំងឺ COVID-19 ការស្ដារនិងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងមានកិច្ចប្រជុំចង្អៀតពាក់ព័ន្ធនឹងតំបន់អាស៊ីអឺរ៉ុបបញ្ហាអន្តរជាតិនិងតំបន់ព្រមទាំងអនុម័តឯកសារស្ដីពីលទ្ធផលកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13ជុំវិញរឿងនេះអ្នកវិភាគនយោបាយលោកកឹមសុខយល់ថាប្រមុខរដ្ឋាភិបាលដែលចូលរួមកិច្ចប្រជុំកំពូលនេះអាចឯកភាពគ្នាទៅលើចំណុចគោលដែលលោកហ៊ុនសែនលើកបង្ហាញនេះប៉ុន្តែខ្លឹមសារសំខាន់ដែលមានជជែកគ្នាដើម្បីសម្រេចបាននៅចំណុចគោលទាំងនេះគឺលោកហ៊ុនសែនមិនបានបង្ហាញនោះទេលោកបន្តថាប្រសិនបើប្រទេសណាមួយនៅតំបន់អាស៊ីរួមទាំងកម្ពុជាផងលំអៀងទៅរកមហាអំណាចណាមួយនឹងមានការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យជាដើមនោះនឹងធ្វើឲ្យប៉ះពាល់ដល់ការពង្រឹងពហុភាគីនិយមនិងដំណើរការអាស៊ឹមពហុនិយមមានគោលប្រតិបត្តិរួមហើយគោលប្រតិបត្តិរួមនេះយើងដឹងតាមរយៈប្រធានអឺរ៉ុបគឺការបង្កើនការជឿទុកចិត្តគ្នាដោយគោរពនៅសិទ្ធិមនុស្សជាមូលដ្ឋានច្បាប់អន្តរជាតិហើយនឹងលក្ខខណ្ឌប្រតិបត្តិប្រកបដោយតម្លាជាដើមដូច្នេះប្រសិនបើប្រទេសណាមួយឧទាហរណ៍ដូចកម្ពុជាដែលក្រោមការដឹកនាំរបស់លោកហ៊ុនសែននេះមិនគោរពនៅគោលការណ៍ទាំងនេះម្ល៉េះហើយមិនអាចពង្រឹងនៅខ្លឹមសារពហុនិយមបានទេពីព្រោះពហុនិយមនឹងគឺមានគោលប្រតិបត្តិរួមយើងអាចនិយាយថាពួកនិយមរួមមិនមែនប្រទេសណាមួយតែធ្វើអីតាមចិត្តណាកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនេះមានរយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី25និងថ្ងៃទី26ខែវិច្ឆិកាកិច្ចប្រជុំកំពូលនេះមានមេដឹកនាំកំពូលនៃប្រទេសតំបន់អាស៊ីនិងអឺរ៉ុបចំនួន51រូបចូលរួមប៉ុន្តែมันឃើញមានវត្តមានមេដឹកនាំរដ្ឋប្រហារយោធារបស់ប្រទេសភូមាឬមីយ៉ាន់ម៉ាលោកមីងអង្គលៀងចូលរួមនោះទេ
រដ្ឋាភិបាលកម្ពុជាមិនទាន់បានបង្ហាញលទ្ធផលនិងខ្លឹមសារលម្អិតនៃកិច្ចប្រជុំរយៈពេល2ថ្ងៃនេះទេគិតត្រឹមល្ងាចថ្ងៃទី26ខែវិច្ឆិកាប៉ុន្តែក្រោយពេលបិទកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនេះនឹងមានការរៀបចំសន្និសីទព័ត៌មានរួមគ្នាហើយនឹងផ្សព្វផ្សាយលទ្ធផលនេះជាសាធារណៈខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាយកទីមេត្រីបន្ថែមលើសេចក្តីសេចក្តីការរបស់លោកសេកបណ្ឌិតនេះនៅពេលបន្តិចទៀតនេះយើងនឹងមាននីតិវេទិកាអ្នកស្ដាប់អាស៊ីសេរីដែលយើងនឹងជជែកថាតើកម្ពុជានឹងអាចជៀសផុតពីទណ្ឌកម្មពីសហភាពអឺរ៉ុបនិងអាមេរិកដែរឬទេក្រោយពីកម្ពុជាបានធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13នេះបាទសូមលោកនាងបើរងចាំទស្សនាកិច្ចពិភាក្សានេះនៅពេលបន្តិចទៀតបើសិនជាលោកនាងចង់សួរមកកាន់លោកវិក្កមិនរបស់យើងលោកនាងអាចដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment Facebook និង YouTube ដែលយើងកំពុងតែផ្សាយផ្ទាល់នេះហើយក្រៅពីសំណួរលោកនាងក៏អាចបញ្ចេញមតិយោបល់ទាក់ទងនឹងប្រធានបទរបស់យើងបានដែរបាទសូមអរគុណបាទលោកនាងទីមេត្រីងាកមកមើលអំពីគណៈបកបៃដងជាតិវិញគណៈបកស្ថាបនិកគណៈបកបៃដងជាតិបានសម្រេចប្តឹងករណីក្រសួងហាផ្ទៃមិនយល់ព្រមចុះបញ្ជីការឲ្យគណៈបកនេះធ្វើសកម្មភាពនយោបាយទៅតុលាការកំពូលហើយនៅថ្ងៃទី26ខែវិច្ឆិកានេះអ្នកនាំពាក្យក្រសួងហាផ្ទៃប្រមានថាបើក្រសួងប្តឹងបកវិញគឺស្ថាបនិកគណៈបកបៃដងជាតិនឹងត្រូវជាប់គុកបាទប្រធានាធិបតីវ៉ាស៊ីនតោនលោកយុនសមៀនរាយការណ៍ព័ត៌មាននេះគណៈបកបដងជាតិលើកឡើងថាការសម្រេចប្តឹងទៅតុលាការកំពូលនេះគឺជាការស្វែងរកយុត្តិធម៌តាមច្បាប់ព្រោះគណៈបកយល់ថាការសម្រេចរបស់ក្រសួងមហាផ្ទៃដែលមិនចុះបញ្ជីឲ្យនោះមិនបានឈរលើអង្គហេតុនិងអង្គច្បាប់ស្ថាបនិកគណៈបកបដងជាតិលោកស៊ីមភ្លុកបញ្ជាក់ក្នុងពាក្យបណ្ដឹងនោះថាគណៈបកបដងជាតិបានដាក់ពាក្យស្នើសុំចុះបញ្ជីកាលពីថ្ងៃទី9កក្កដាទៅក្រសួងមហាផ្ទៃហើយក្រសួងបានទៀមទាឲ្យកែសម្រួលលក្ខន្តិកៈចំនួន3លើកហើយគណៈបកនេះតែងតែធ្វើតាមការណែនាំប៉ុន្តែក្រសួងមិនបានជួនដំណឹងពីស្នាមមេដៃនោះទីគណៈបកនេះបន្តថាទីបំផុតក្រសួងបដិសេធចុះបញ្ជីឲ្យគណៈបកមេដងជាតិដោយសំអាងហេតុថាមានការផ្តិតមេដៃចំនួនខ្លាញ់បន្លំអត្តសញ្ញាណបុគ្គលការផ្តិតមេដៃធ្វើឲ្យខូចគុណភាពដើម្បីបង្កើនបរិមាណចំនួនអ្នកគ្រប់គ្រងនិងលក្ខន្តិកៈគណៈបកផ្ទុយនឹងច្បាប់ស្ដីពីគណៈបកនយោបាយពាក្យបណ្ដឹងនោះបញ្ជាក់ទៀតថាការប្តឹងនេះគឺដើម្បីសុំឲ្យតុលាការកំពូលចេញសាលដីកាបង្គាប់ទៅក្រសួងមហាផ្ទៃឲ្យចុះបញ្ជីជូនគណៈបកបដងជាតិលោកសៀមភ្លុកប្រាប់បញ្ជាអាស៊ីសេរីក្រោយដាក់ពាក្យបណ្ដឹងថាការសម្រេចប្តឹងនេះគឺគណៈបកបដងជាតិបំពេញកាតព្វកិច្ចខ្លួនតាមនីតិវិធីលោកបន្តថាបើតុលាការពិនិត្យពិចារណាតាមអង្គហេតុនិងអង្គច្បាប់លោកមានសង្ឃឹមជានិច្ចប៉ុន្តែបើតុលាការពិនិត្យពិចារណាតាមឥទ្ធិពលនយោបាយលោកមានសង្ឃឹមតិចតួចណាស់ទោះបីយ៉ាងណាលោកនៅតែជឿជាក់ថាតុលាការនិងអ្នកនយោបាយពាក់ព័ន្ធនឹងពិចារណាអនុញ្ញាតឲ្យគណៈបកបែដងជាតិបានចុះបញ្ជីតាមសំណើដោយតម្កល់ប្រយោជន៍ជាតិជាធំការសម្រេចរោគយុតិធធតាមផ្លូវតុលាការរបស់គណៈបកបែដងជាតិនៅពេលនេះក្រោយពីក្រសួងមហាផ្ទៃសម្រេចមិនចុះបញ្ជីឲ្យគណៈបកបែដងជាតិដោយចោទប្រកាន់ថាគណៈបកបានបន្លំស្នាមមេដៃអ្នកគ្រប់គ្រងនិងស្នាមមេដៃខ្លះខូចគុណភាពកាលពីថ្ងៃទី8ខែវិច្ឆិកាកន្លងទៅជុំវិញករណីនេះវិទ្យុអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានទេនៅថ្ងៃទី26ខែវិច្ឆិកាទោះបីជាយ៉ាងណាលោកខៀវសុភ័ក្រធ្លាប់បានប្រាប់សារព័ត៌មានក្នុងស្រុកដោយលោកប្រមានលោកសៀមភ្លុកថាបើក្រសួងប្តឹងបកវិញប្រយ័ត្នជាប់គុកអ្នកនាំពាក្យដដែលបន្តចោទប្រកាន់ថាគណៈបកបែដងជាតិមានជាប់ពាក់ព័ន្ធខ្លាញ់បន្លំស្នាមមេដៃដែលដាក់មកក្រសួងមហាផ្ទៃស្នើសុំចុះបញ្ជីគណៈបកជុំវិញការប្រមានបែបនេះរបស់មន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃនេះលោកសៀមភ្លុកយល់ថានេះជាការគំរាមកំហែងបំផិតបំភ័យស្មារតីអ្នកនយោបាយដែលមានទស្សនៈនយោបាយផ្សេងគ្នាលោកបន្ថែមថារដ្ឋាភិបាលគួរគិតផលប្រយោជន៍ជាតិនិងកិត្តិយសមុខមាត់ប្រទេសឬឆាអន្តរជាតិសំខាន់ជាងការធ្វើទុកបុកម្នេញលើសកម្មជននយោបាយទូចតាចដូចជារូបលោកជុំវិញបញ្ហានេះអ្នកវិភាគនយោបាយបណ្ឌិតសេងសារីយល់ថាការសម្រេចប្តឹងទៅតុលាការរបស់គណៈបកបដងជាតិជាសិទ្ធិរបស់គណៈបកដែលចែងក្នុងច្បាប់ស្តីពីគណៈបកនយោបាយទោះយ៉ាងណាលោកសេងសារីសង្កេតឃើញថាកន្លងមកបើភាគីរដ្ឋាភិបាលសម្រេចបែបណាតុលាការក៏សម្រេចឬកាត់ក្តីមិនខុសពីរដ្ឋាភិបាលបានសម្រេចនោះទេ
អំណាចនីតិប្រតិបត្តិជាមួយនឹងអំណាចតុលាការហ្នឹងថាដូចជាមិនសូវជាប្រទាំងប្រទេសគ្នាទេទៅជាមួយគ្នាយ៉ាងរលូនមានន័យថាគ្រប់គ្រងគ្នាទៅវិញទៅមកអញ្ចឹងទោះបីគណៈបព្វជាតិប្តឹងទៅតុលាការកំពូលក៏ដោយខ្ញុំគិតថាមិនទទួលបានផ្លែផ្កាបណ្ឌិតសេងសេរីស្នើឲ្យក្រសួងមហាផ្ទៃគូអនុញ្ញាតឲ្យគណៈបព្វមេដងជាតិរកស្នាមមេដៃអ្នកគ្រប់គ្រងថ្មីមកចំនួនស្នាមមេដៃដែលក្រសួងចោទថាមានបញ្ហានោះតែនោះគឺជាដំណោះស្រាយល្អដែរស្របពេលការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022កាន់តែខិតជិតមកដល់នេះក្រុមអង្គការសង្គមស៊ីវិលបានស្នើយ៉ាងទទូចដល់រដ្ឋាភិបាលលោកហ៊ុនសែនធានាឲ្យបាននូវលក្ខខណ្ឌអបអបរមាចំនួន6ចំណុចដើម្បីឲ្យការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌ចំណុចទាំងនោះមានជាអាចបង្កើតបរិយាកាសនយោបាយសេរីធានាសិទ្ធិនយោបាយនិងសិទ្ធិបោះឆ្នោតកែសម្រួលសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬកោជបធានាឯកភាពនៃអំណាចតុលាការនិងកងកម្លាំងប្រដាប់អាវុធព្រមទាំងធានាការអនុវត្តទូនីតិដោយសេរីរបស់អង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយជាដើមខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាទីវ៉ាស៊ីនតោនបាទលោកនាងទីមេត្រីលោកនាងក្រៅពីទស្សនាអសិរ័យតាម Facebook និង YouTube នោះលោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអសិរ័យតាមរយៈរលកធារកាស Clear Software តាមកម្រិតនិងកម្ពស់ចុះទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាស Clear 9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់22ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទលោកនេះជាទីមេត្រីតកតងនឹងជនជាតិចិនដែលកំពុងតែរស់នៅកម្ពុជាវិញសង្គមស៊ីវិលជំរុញឲ្យសមត្ថកិច្ចពាក់ព័ន្ធទប់ស្កាត់ជនជាតិចិនដែលប្រើប្រាស់ទឹកដីកម្ពុជាដើម្បីប្រព្រឹត្តបទល្មើសអក្រក់ពួកគេថាសកម្មភាពចិនទាំងនោះប៉ះពាល់ដល់សវត្ថិភាពពលរដ្ឋនិងសង្គមជាតិទាំងមូលការលើកឡើងនេះធ្វើឡើងក្រោយពេលជនជាតិចិនបានចាប់បង្ខាំងជនជាតិថៃជាច្រើនអ្នកដើម្បីទារប្រាក់និងបង្ខំឲ្យធ្វើការងារឆោបោកតាមប្រព័ន្ធអនឡាញជាបន្តបន្ទាប់បាទប្រធានាទីវ៉ាស៊ីនតោនលោកសនចាររថារីកាព័ត៌មាននេះសង្គមសវរិគុណថាអាញាធមគូបណ្ដាយឲ្យជនបរទេសជាពិសេសជនជាតិចិនប្រព្រឹត្តអំពើខុសច្បាប់បង្ខាំងចាប់ចម្រិតទារប្រាក់ជនជាតិថៃលើទឹកដីខ្មែរនោះទេនាយករងទទួលបន្ទុកផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអានថ្លែងថាអ្នកប្រាស្រ័យប្រព័ន្ធម្ដាយសង្គមកំពុងរងគ្រោះដោយសារបលល្មើសក្រិនដោយជាការបៀតបៀនផ្លូវកាយចិត្តសេដ្ឋកិច្ចជាពិសេសការចាប់បង្ខាំងចាប់ចម្រិតឆោបោកនិងបលល្មើសផ្សេងៗទៀតលោកសង្កេតឃើញថាបលល្មើសភេទច្រើនប្រព្រឹត្តដោយជនជាតិចិនលោកយល់ថាបលល្មើសកើតឡើងជាញឹកញាប់បែបនេះបណ្ដាលមកពីអាញាធរពាក់ព័ន្ធអនុវត្តច្បាប់ធូររលុងដែលធ្វើជនបរទេសទាំងនេះអាចធ្វើសកម្មភាពលើទឹកដីខ្មែរដើម្បីប្រព្រឹត្តបលល្មើសដោយសេរីតាមការបង្ក្រាបរបស់សមាជិកក៏ដូចជាព័ត៌មានដែលយើងទទួលបានយើងឃើញថាមានជនជាតិចិនដែលមានការប្រព្រឹត្តបទល្មើសតាមប្រព័ន្ធអនឡាញនេះច្រើនជាងគេព្រោះតាមការប្រព័ន្ធអនឡាញនេះតាំងពីការចាប់ព្រឹត្តការបង្ខាំងការប្រព្រឹត្តនៅបទល្មើសផ្សេងៗទៀតការបង្ខាំងមនុស្សខុសច្បាប់គឺជាបទអក្រក់នៅក្នុងក្រមព្រហ្មទណ្ឌខ្មែរទោះបីជាការចាប់បង្ខាំងនឹងទៅលើជនជាតិណាក៏ដោយប៉ុន្តែកើតនៅលើទឹកដីកម្ពុជាគឺជាបទល្មើសអក្រក់ការលើឡានីបន្តពីសមាជិកក្រសួងមហាផ្ទៃបានខកខ្លួនជនជាតិចិនចំនួន74នាក់ក្នុងនោះ3នាក់ជាប់ពាក់ព័ន្ធនឹងបទល្មើសបង្ខាំងជនជាតិថៃចំនួន99នាក់ដើម្បីចម្រិតទារប្រាក់នៅផ្ទះមួយកន្លែងក្នុងខណ្ឌសានសុករាជធានីភ្នំពេញកាលពីថ្ងៃទី18ខែវិច្ឆិកាជនរងគ្រោះទៅនោះបានចេញបោកមេខ្យល់មកធ្វើការងារផ្សព្វផ្សាយឲ្យក្រុមហ៊ុនចិនលក់ផលិតផលតាមអនឡាញចំណែកឯជនជាតិចិន71នាក់ផ្សេងទៀតមិនជាប់ពាក់ព័ន្ធនឹងបទល្មើសស្មារតីបានសម្រេចដោះលែងពួកគេឲ្យទៅធ្វើការងារវិញធម្មតាវិទ្យុអេស៊ីសរ៉ៃមិនតន់តែតើតនអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿនអ្នកនាំពាក្យតុលាការក្រុងភ្នំពេញលោកប្លង់សផលដើម្បីសុំការបញ្ជាក់អំពីរឿងនេះបានទេនៅថ្ងៃទី26ខែវិច្ឆិកាដោយទូរស័ព្ទចូលតែពុំមានអ្នកទទួលក៏ប៉ុន្តែលោកប្លង់សផលបានប្រាប់កាសែតក្នុងស្រុកថាសាលាដំបងរាជធានីភ្នំពេញបានសម្រេចចាប់ប្រកាន់ជនជាតិចិនចំនួន3នាក់ហើយបញ្ជូនទៅចាប់ក្រុមស៊ើបសួរពីបទបង្ខំមនុស្សដោយខុសច្បាប់ធ្វើទរណកម្មតាមមាត្រា254នៃក្រមព្រហ្មទណ្ឌរបាយការណ៍ពីមន្ត្រីស្ថានទូតថៃប្រចាំក្រុងភ្នំពេញឲ្យដឹងថាចាប់តាំងពីខែមករាដល់ខែកញ្ញាមានជនជាតិថៃចំនួន100នាក់ហើយត្រូវបានមន្ត្រីស្ថានទូតថៃជួយសង្គ្រោះឲ្យពួកគេត្រឡប់ទៅប្រទេសថៃវិញជនជាតិថៃទាំងនេះត្រូវបានជនជាតិចិនឆោបបោកឲ្យធ្វើការក្នុងបណ្ដាញកាស៊ីណូអនឡាញនៅខេត្តកំពតរាជធានីភ្នំពេញក្រុងព្រះសីហនុនិងខេត្តបន្ទាយមានជ័យ
ដោយសន្យាថាផ្ដល់ប្រាក់ឈ្នួលចន្លោះពី700ទៅ1000ដុល្លារក្នុងមួយខែលោកអំសមាបារម្ភថាប្រសិនបើអាជ្ញាធរមិនចាត់វិធានការទប់ស្កាត់បទល្មើសទាំងនេះឲ្យទាន់ពេលវេលាទេនឹងបង្កភាពអសន្តិសុខសង្គមនិងប៉ះពាល់ដល់អ្នកវិនិយោគនិងមុខមាត់របស់កម្ពុជាជាក់ជាមិនខានមន្ត្រីសង្គមសវរមនេះទទួលដល់អាជ្ញាធរមានសមត្ថកិច្ចត្រូវអនុវត្តច្បាប់លើជនតាមប្រវេសឲ្យបានតឹងរ៉ឹងដើម្បីចាត់វិធានការផ្លូវច្បាប់លើជនប្រព្រឹត្តបទល្មើសឲ្យមានប្រសិទ្ធភាពខ្ញុំជឿថាអាជ្ញាធរលោកនឹងចាត់វិធានការឲ្យបានតឹងរ៉ឹងចំពោះជនបរទេសឬក៏ជនបរទេសដែលប្រព្រឹត្តបទល្មើសនៅកម្ពុជាដើម្បីកុំឲ្យគេចោទប្រកាន់ថាជនបរទេសយកទឹកដីយើងធ្វើជាកន្លែងដើម្បីប្រព្រឹត្តបទល្មើសរបាយការណ៍របស់អង្គការការពារសិទ្ធិមនុស្សលេកាដូកាលពីថ្ងៃទី25ខែវិច្ឆិការកឃើញថាអាជ្ញាធរកម្ពុជានិងក្រុមហ៊ុនបណ្ដាញសង្គមផ្សេងទៀតមិនអាចការពារអ្នកប្រព្រឹត្តបានគ្រប់គ្រាន់ហើយអាជ្ញាធរមិនអាចត្រួតពិនិត្យចាប់ប្រជាជននិងអ្នករំលោភបំពានលើអ្នកប្រព្រឹត្តបានទេហើយអនុញ្ញាតឲ្យបុគ្គលឯកជនរំលោភបំពានផ្លូវភេទបង្កការរើសអើងគំរាមកំហែងនិងការរំលោភបំពានផ្សេងៗមកលើអ្នកប្រព្រឹត្តបានជាញឹកញាប់ខ្ញុំសនចាររថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាយកទីមេត្រីកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបឬអាស៊ឹមលើកទី13ដល់កម្ពុជាបានធ្វើជាម្ចាស់ផ្ទះនោះបានបញ្ចប់ទៅហើយនៅថ្ងៃទី26វិច្ឆិកានេះកិច្ចប្រជុំកំពូលនេះបានប្រាជ្ញារួមគ្នាលើការស្ដារសេដ្ឋកិច្ចឡើងវិញនិងការស្ដារសន្តិភាពនិងសន្តិសុខនៅក្នុងតំបន់ហើយនៅពេលបន្តិចនេះយើងនឹងមាននីតិវិធីការអ្នកស្ដាប់អាស៊ីសេរីដែលនឹងជជែកអំពីថាតើកម្ពុជាអាចជៀសផុតពីទណ្ឌកម្មរបស់អឺរ៉ុបហើយនិងអាមេរិកដែរទេនៅក្រៅពីកម្ពុជាបានធ្វើជាម្ចាស់ផ្ទះនៅកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13នេះបាទបើសិនជាលោកនាងមានសំណួរចង់សួរមកកាន់វិក្កាមិនរបស់យើងសូមលោកនាងដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment នៅលើ Facebook ដែលយើងកំពុងតែផ្សាយផ្ទាល់នេះហើយលោកនាងក៏អាចបញ្ចេញជាមតិយោបល់បានដែរនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចនេះបាទសូមអរគុណបាទលោកនាងជាទីមេត្រីនៅខេត្តព្រះវិហារឯណោះវិញអាជ្ញាធរស្រុកឆែបខេត្តព្រះវិហារបានជួយដំណឹងប្រាប់ពលរដ្ឋចំនួនស្រុកនឹងបរតមូលដ្ឋានចំនួន6ឃុំឲ្យផ្អាកធ្វើកសិកម្មលើដីរដ្ឋាភិបាលផ្ដល់សិទ្ធឲ្យក្រុមហ៊ុនស្គរអំពើចិនវិនិយោគបរតដល់ជួលដីពីអាជ្ញាធរធ្វើកសិកម្មក្នុងបរិវេណក្រុមហ៊ុនចិនទាមទារឲ្យអាជ្ញាធរបង្ហាញមូលដ្ឋានច្បាស់លាស់ជំវិញនឹងរឿងនេះបានប្រធានាវ៉ាស៊ីនតោនលោកសេបណ្ឌិតរិកាព័ត៌មាននេះប្រជាពលរដ្ឋចំណូលស្រុករាប់ពាន់គ្រួសារមកពីខេត្តបាត់ដំបងស្ទឹងត្រែងកំពង់ចាមនិងខេត្តកំពង់ធំជាដើមដែលបាននាំគ្នាទៅជួលដីពីអាជ្ញាធរខេត្តព្រះវិហារដើម្បីដាំស្រូវនិងដំឡូងមីស្ថិតនៅក្នុងបរិវេណដីសម្បទានសេដ្ឋកិច្ចក្រុមហ៊ុនចិនហេងហ្វូស្នើឲ្យអាជ្ញាធរខេត្តព្រះវិហារពន្យល់ឲ្យច្បាស់ជុំវិញបំរាមថ្មីនេះព្រោះពួកគាត់បានចំណាយលុយជាច្រើនដើម្បីជួលដីនោះក្រុមប្រជាពលរដ្ឋបញ្ជាក់ថាពួកគាត់មិនចង់ឲ្យដីទំនេរចោលនោះទេក្រុមប្រជាពលរដ្ឋទាំងនោះអះអាងថាដីដែលក្រុមហ៊ុនចិនផ្អាកដំណើរការត្រូវបានប្រជាពលរដ្ឋជាច្រើនគ្រួសារជួលបន្តពីអាជ្ញាធរខេត្តព្រះវិហារក្នុង1ហិកតាតម្លៃចន្លោះពី350,000រៀលទៅ600,000រៀលតាមទីតាំងដីជាក់ស្ដែងពលរដ្ឋរស់នៅឃុំឆែបលោកសាងសឹមឲ្យដឹងនៅថ្ងៃទី26វិច្ឆិកាថាពួកលោកមិនជំទាស់ទេប្រសិនបើអាជ្ញាធរចង់ប្រើប្រាស់ដីទាំងនោះជាប្រយោជន៍ជាតិឬក៏ប្រគល់ជូនក្រុមហ៊ុនវិញក៏ប៉ុន្តែបើដកហូតដីទាំងនោះជួលបន្តទៅឲ្យអ្នកមានអំណាចពួកលោកនឹងមិនសុខចិត្តឡើយលោកថាគ្រួសារលោកបានជួលដីពីអាជ្ញាធរ10ហិកតារយៈពេល2ឆ្នាំមកហើយដោយក្នុង1ហិកតាតម្លៃ350,000រៀលអាជ្ញាធរណាក៏ដោយបើមិនជាដកឲ្យទៅដូចជាអ្នកមានណាមួយអុកញ៉ាណាមួយហ្នឹងហើយដកពីពួកខ្ញុំទៅឲ្យអ្នកអស់នោះគឺពួកខ្ញុំអត់ព្រមទេខ្ញុំឡើងតវ៉ាវិញហ្នឹងហើយហើយបើមិនជាដីហ្នឹងដកទុកចោលតែមេក៏ពួកខ្ញុំអត់ព្រមទេទុកចិត្តពួកខ្ញុំធ្វើថែមអត់ឲ្យដីនៅតែមេទេលុះត្រាតែកុំហ៊ុនពីដកវាមានគម្រោងដាំនេះដាំនោះអាហ្នឹងពួកខ្ញុំអាចបកគោលបានព្រោះអាហ្នឹងជាសិទ្ធិរបស់រដ្ឋាភិបាលគាត់ចំណាយប្រជាពលរដ្ឋចំណូលស្រុកម្នាក់ទៀតរស់នៅឃុំឆែប1គឺលោកស៊ុំយឹមលោកសង្ស័យថាអាជ្ញាធរធ្វើបែបនេះតាមបីយកដីរាប់ពាន់ហិកតាជួលតែឲ្យបកគលមានអំណាចដោយមិនខ្វល់ពីជីវភាពរបស់ប្រជាពលរដ្ឋឡើយលោកថាប្រសិនបើអាជ្ញាធរហាមប្រជាពលរដ្ឋមិនឲ្យធ្វើកសិកម្មអាជ្ញាធរគួរតែអនុវត្តទាំង3ស្រុកពុំមែនតែស្រុកឆែបបែបនេះឡើយឃើញថងថាវាមានមូលហេតុបើថាខត់មិនឲ្យឈូសឆាយភួរក្នុងដីក្រុមហ៊ុនចិនទេមូលហេតុអីបានមិនឲ្យគេធ្វើទុកដីចោលទំនេរធ្វើអីហើយបើហាមខត់វាត្រូវមានមូលហេតុវាមានមូលហេតុរបស់វាបានត្រូវហាមខត់កើតនឹងខាងណាយកឬខាងណាមិនយកយ៉ាងម៉េចមូលហេតុអីហើយបើទុកដីនឹងទុកសំដុកស្មៅចោលធ្វើអីវាមានរីកចម្រើនតណាឲ្យប្រជាពលរដ្ឋធ្វើទៅវាថៃដីនៅដីតាណាយកដីទៅរួចប្រតិកម្មរបស់ក្រុមពលរដ្ឋនេះកើតមានឡើងក្រោយពីដាអាជ្ញាធរស្រុកឆែបបានជួនដំណឹងកាលពីថ្ងៃទី24វិច្ឆិកា
ប្រពរដ្ឋរស់នៅក្នុងភូមិចំនួន17ក្នុងឃុំទាំង6របស់ស្រុកឆែបដោយហាមមិនឲ្យពលរដ្ឋធ្វើកសិកម្មឬឈូសឆាយដីក្នុងបរិវេណក្រុមហ៊ុនស្ករអំពើចិនដែលទទួលសិទ្ធិវិនិយោគពីរដ្ឋាភិបាលវត្តជូអសីសេរីនៅពុំតាន់អាចតាក់ទងសុំការបំភ្លឺអំពីរឿងនេះពីអភិបាលស្រុកឆែបលោកសុកសានតារានិងអ្នកណែនាំពាក្យសាលាខេត្តព្រះវិហារលោកយ៉ងកំហឿងបានដល់ឡើយទេនៅថ្ងៃទី26វិច្ឆិកាដោយទូរស័ព្ទហៅចូលចានដងតែគ្មានអ្នកទទួលរីឯតំណាងក្រុមហ៊ុនស្ករអំពើចិនហេងហ្វូក៏វត្តជូអសីសេរីមិនតាន់អាចតាក់ទងបានដែរប៉ុន្តែអភិបាលរងស្រុកឆែបលោកអ៊ុនសុផលបានថ្លែងនៅក្នុងលិខិតនោះថាសេចក្តីសម្រេចនេះក្រោយពីមានកិច្ចប្រជុំពិភាក្សាស្ដីពីលទ្ធផលការចុះពិនិត្យនិងវិតម្លៃលើការអនុវត្តក្រុមហ៊ុនសម្បទានសេដ្ឋកិច្ចក្រោមការដឹកនាំរបស់រដ្ឋលេខាធិការក្រសួងកសិកម្មលោកអ៊ុងសំអាតលោកថាអាជ្ញាធរស្រុកទទួលព័ត៌មានថាពលរដ្ឋរស់នៅក្នុងឃុំចំនួន6គ្រប់ភូមិដីធ្វើកសិកម្មស្ថិតនៅក្នុងការដ្ឋានក្រុមហ៊ុនស្ករពើចិនដើម្បីព្រោះស្រូវនិងដាំដំឡូងមីជុំវិញរឿងនេះនាយកប្រតិបត្តិអង្គការពលរដ្ឋខ្មែរលោកប៉ឹកសុភ័ណ្ឌជំរុញឲ្យអាជ្ញាធរត្រូវផ្សព្វផ្សាយនិងបង្ហាញមូលហេតុច្បាស់លាស់ដើម្បីឲ្យពលរដ្ឋជ្រាបច្បាស់ព្រោះក្រុមហ៊ុនចិនបានផ្អាកដំណើរការសង្វាក់ផលិតកម្មរួចទៅហើយលោកថាមកទល់នឹងពេលនេះមានតែអាជ្ញាធរស្រុកឆែបប៉ុណ្ណោះដែលចេញសេចក្តីជូនដំណឹងនេះខ្ញុំគិតថានៅក្នុងគម្រោងអភិវឌ្ឍន៍នីមួយៗអាជ្ញាធរជាពិសេសរដ្ឋាភិបាលគួរបង្ហាញព័ត៌មាននឹងឲ្យបានច្បាស់លាស់មុននឹងបន្តផែនការឬក៏ផ្ទេរទៅឲ្យក្រុមហ៊ុនដទៃបន្តពីក្រុមហ៊ុនមួយបានខ្សែធនទៅណាមានការដោះស្រាយវិវាទនឹងឲ្យបានសម្រុបអាចទទួលយកបានទាំងវិជ្ជាពលរដ្ឋទាំងអាជ្ញាធរបានក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចហេងហ្វូទទួលសិទ្ធិវិនិយោគពីរដ្ឋាភិបាលលើផ្ទៃដីទំហំជាង40000ហិកតានៅខេត្តព្រះវិហារតាំងពីឆ្នាំ2011ដើម្បីវិនិយោគដាំអំពៅនិងកៅស៊ូប៉ុន្តែក្រុមហ៊ុននេះបានផ្អាកដំណើរការសង្វាក់ផលិតកម្មជាង2ឆ្នាំមកហើយខណៈកន្លងមកប្រជាពលរដ្ឋមូលដ្ឋានជាពិសេសជនជាតិដើមភាគតិចគួយបានស្នើរដ្ឋាភិបាលដកហូតដីពីក្រុមហ៊ុននិងផ្ដល់ជាកម្មសិទ្ធិជូនដល់សហគមន៍របស់ពួកគាត់វិញខ្ញុំបាទសេកបណ្ឌិតវត្តជូអសីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាយកទីមេត្រីតកតងនឹងរឿងជំងឺកូវីដ19វិញករណីមនុស្សស្លាប់ដោយសារជំងឺកូវីដ19បានកើនឡើងដល់ជាង2900នាក់ហើយក្រៅពីអ្នកជំងឺចំនួន4នាក់ទៀតបានស្លាប់ក្នុងនោះ2នាក់មិនបានចាក់វ៉ាក់សាំងនោះទេចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន29នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR គិតត្រឹមព្រឹកថ្ងៃទី26វិច្ឆិកាកម្ពុជាមានអ្នកកើតជំងឺកូវីដ19ប្រមាណជា 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង110,000នាក់បាទមានជាង110,000នាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមព្រឹកថ្ងៃទី25វិច្ឆិកាម្សិលមិញរដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុបានប្រមាណជា10លាននាក់សម្រាប់ដូសទី1និងជាង9.7លាននាក់សម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុពី5ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាការចាក់វ៉ាក់សាំងបានប្រមាណជា4លាននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងជាង4លាននាក់បាទលោកនាយកទីមេត្រីនៅខេត្តបាត់ដំបងឯនោះវិញមន្ត្រីអង្គការសង្គមស៊ីវិលគុណអាជ្ញាធរខេត្តបាត់ដំបងនិងអាជ្ញាធរខេត្តប៉ៃលិនថាបានបង្កើនការរឹតបន្តឹងសិទ្ធិសេរីភាពពួកគេខ្លាំងធ្វើឲ្យពិបាកបំពេញការងារឲ្យបានពេញលេញប្រតិកម្មរបស់សង្គមស៊ីវិលនេះធ្វើឡើងក្រោយពេលអាជ្ញាធរខេត្តទាំងពីរនេះបានតម្រូវឲ្យសង្គមស៊ីវិលដាក់លិខិតសុំអនុញ្ញាតក្នុងពេលចុះអប់រំការយល់ដឹងផ្សេងៗដល់ប្រជាពលរដ្ឋតាមមូលដ្ឋានដែលខុសពីការណែនាំរបស់ក្រសួងមហាផ្ទៃនិងរដ្ឋធម្មនុញ្ញបាទប្រធានាធិបតីវ៉ាស៊ីនតោនស្រីសុជីវីរាយការណ៍ព័ត៌មាននេះមន្ត្រីសង្គមស៊ីវិលរិះគន់ថាអាជ្ញាធរធ្វើបែបនេះជាការរឹតបន្តឹងសេរីភាពបំពេញការងាររបស់សង្គមស៊ីវិលដែលធ្វើឲ្យខូចប្រយោជន៍របស់ប្រជាពលរដ្ឋនិងជាការដាល់ចាក់កាន់តែឆ្ងាយពីគន្លងប្រជាធិបតេយ្យមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សខេត្តបាត់ដំបងនិងខេត្តប៉ៃលិនលោកយិនមេងលីរៀបរាប់ប្រាប់វិទ្យុអាស៊ីសេរីថាមួយរយៈចុងក្រោយនេះសេរីភាពបំពេញការងាររបស់លោកនៅខេត្តជាប់ព្រំដែននៃប្រទេសថៃទាំងពីរនេះកាន់តែរួញតូចជាពិសេសនៅពេលចុះអប់រំការយល់ដឹងអំពីបញ្ហាផ្សេងផ្សេងដល់ពលរដ្ឋនៅក្នុងមូលដ្ឋានគឺមានការលំបាកខ្លាំងជាឧទាហរណ៍កាលពីថ្ងៃទី24ខែវិច្ឆិកាមេឃុំតាក្រៀមលោកអឹមប៊ុនលូមិនឲ្យលោកចុះផ្សព្វផ្សាយការយល់ដឹងអំពីហានិភ័យនៃការធ្វើចំណាក់ស្រុកខុសច្បាប់ទៅដល់ប្រជាពលរដ្ឋដែលនឹងមានចំនួនប្រមាណ30នាក់ចូលរួមនៅក្នុងភូមិអន្លង់ស្វាយឃុំតាក្រៀមនោះទេ
លោកបន្តថាមេឃុំរូបនេះតម្រូវឲ្យលោកធ្វើលិខិតសុំអនុញ្ញាតដាក់ជូនអាជ្ញាធរជាមុនសិនទើបលោកចុះបំពេញការងារបានខុនខុនណាខុនខុនណាហាក់បីដូចជាឃុំឃុំស្រុកនឹងជាកម្មសិទ្ធិរបស់គណៈបកអញ្ចឹងខ្ញុំមានការសោកស្ដាយណាបើសំដីនឹងជាការពិតពេលដែលយើងតាក់តងទៅលោកមេឃុំយើងបានតាក់តងទៅគាត់ឲ្យឯកសារពាក់ព័ន្ធផ្លូវច្បាប់ទាំងអស់ជូនទៅគាត់គាត់ឲ្យយើងធ្វើលិខិតនឹងជាលិខិតអីទេដែលគាត់ឲ្យធ្វើហ្នឹងមិនបានជាលិខិតជូនដំណឹងទៀតគាត់ថាដោយសារតែមេបកឥឡូវនេះរូបរឿងគាត់គេសួរថាមានលិខិតសូមអនុញ្ញាតធ្វើសកម្មភាពក្នុងឃុំដែរឬទេអញ្ចឹងតើឃុំនេះជាឃុំរបស់អ្នកណាបាក់ធំជាងអាញាធរអាញាធរធំជាងបាក់តាក់ទងនឹងបញ្ហានេះមេឃុំតាក្រៀមលោកអឹមប៊ុនលូប្រាប់វិទ្យុអាស៊ីសេរីថាលោកមិនមានចេតនារារាំងមន្ត្រីសង្គមស៊ីវិលនោះទេក៏ប៉ុន្តែលោកថាការដែលលោកទាមទារបែបនេះគឺធ្វើតាមការណែនាំរបស់មន្ត្រីថ្នាក់ជាតិចុះជួយមូលដ្ឋាននៅឃុំតាក្រៀមតែប៉ុណ្ណោះខ្ញុំថាអញ្ចឹងចាំលើកខែក្រោយចុះខែក្រោយគាត់នឹងធ្វើលិខិតជូនដំណឹងមកជាលេខលាក់សោផ្ទាល់ព្រោះឯកឧត្តមព្រំខែនេះលោកដាក់ប្រធានការតឹងរឹងមកនៅអញ្ចឹងពួកខ្ញុំពិបាកពួកខ្ញុំអត់ស្គាល់ទេគាត់ថាសូមឲ្យលេខលាក់សោមួយសូមថាជូនណាប្រជុំសបផ្សាយថ្ងៃហ្នឹងណាគាត់ដល់ខែអានហោះគាត់ថាគាត់ធ្វើមិនទាន់ទេព្រោះចុះអត់លេខាវាយត្រានៅលើប្រធានចំណែកនៅឯខេត្តប៉ៃលិនឯណោះវិញអាជ្ញាធរក៏មិនអោយសង្គមស៊ីវិលចូលអប់រំការយល់ដឹងដល់ពលរដ្ឋដូចគ្នាដែរមន្ត្រីឃ្លាំមើលការរំលោភសិទ្ធិមនុស្សលោកយិនមេងលីឲ្យដឹងថាកាលពីថ្ងៃទី17ខែវិច្ឆិកាលោកបានតាក់ទងទៅមេឃុំស្ទឹងត្រង់ស្រុកសាលាក្រៅដើម្បីចុះផ្សព្វផ្សាយការអប់រំអំពីហានិភ័យនៃការធ្វើចំណាក់ស្រុករួចហើយប៉ុន្តែនៅពេលដល់ថ្ងៃចូលបំពេញការងារក៏ត្រូវខកខានទៅវិញលោកបញ្ជាក់ថាអាជ្ញាធរឃុំស្រុកនិងអាជ្ញាធរខេត្តប៉ៃលិនតម្រូវឲ្យលោកដាក់លិខិតសុំចុះបំពេញការងារជាមុនសិនទើបអាជ្ញាធរអនុញ្ញាតឲ្យធ្វើសកម្មភាពបានមន្ត្រីសង្គមស៊ីវិលរូបនេះចាត់ទុកវិធានការរបស់អាជ្ញាធរខេត្តទាំងពីរនេះថាជាទង្វើខុសច្បាប់និងជាការដើរចាកឆ្ងាយពីគន្លងប្រជាធិបតេយ្យដែលធ្វើឲ្យខូចទៅដល់ប្រយោជន៍របស់ប្រជាពលរដ្ឋយើងសំណពោសូមឲ្យធ្វើការពិនិត្យឡើងវិញណាពីព្រោះថាខ្ញុំតបតលើថាកិច្ចសហការរវាងអង្គការសង្គមស៊ីវិលនិងរដ្ឋាភិបាលជាដៃគូដែលមិនអាចខ្វះបានបាទអញ្ចឹងហេតុអីបានជាមានការរឹតបន្តឹងទៅលើសេរីភាពក្នុងការជួបប្រជុំឬក៏សេរីភាពក្នុងការបញ្ចេញមតិដែលធានាដោយច្បាប់ជាតិនិងច្បាប់អន្តរជាតិឲ្យកម្ពុជាជារដ្ឋហត្ថលេខីទៀតណានៃកតិកាបញ្ញាស្ដីអំពីសិទ្ធិពលរដ្ឋសិទ្ធិនយោបាយនេះបាទលោកយិនមេងលីនិយាយថាការដែលលោកចុះអប់រំប្រជាពលរដ្ឋជាប់ខេត្តព្រំដែនទាំងពីរនេះក្នុងគោលបំណងដើម្បីអប់រំពលរដ្ឋឲ្យយល់ដឹងពីហានិភ័យនៃការឆ្លងដែនទៅប្រទេសថៃដោយខុសច្បាប់នៅក្នុងអំឡុងពេលនេះលោកថាការអប់រំដល់ពលរដ្ឋនេះដោយលោកសង្កេតឃើញថាមួយរយៈពេលនេះមានប្រជាពលរដ្ឋជាច្រើនបានចាញ់បោកមេខ្ចលនាំឆ្លងដែនទាំងប្រថុយប្រថានទៅប្រទេសថៃដោយខុសច្បាប់ហើយត្រូវបានអាជ្ញាធរថៃចាប់ដាក់គុកចំណាយអស់ប្រាក់ធ្វើដំណើរច្រើនហើយប្រជុំនឹងទីហ៊ានថៃបាញ់ស្លាប់ជាដើមឆ្លើយតបបញ្ហានេះអភិបាលស្រុកសាលាក្រៅលោកសំសារ៉េតប្រាប់វិទ្យុអាស៊ីសេរីថាលោកមិនជំទាស់នឹងមន្ត្រីអង្គការសង្គមស៊ីវិលចុះអប់រំប្រជាពលរដ្ឋនោះទេក៏ប៉ុន្តែលោកថាការហាមឃាត់នេះដោយសារតែសង្គមស៊ីវិលមិនបានជូនដំណឹងទៅដល់អាជ្ញាធរជាមុនយ៉ាងហើយនឹងប្រាប់ឲ្យគេដឹងផងព្រៀបមុនគេកាងវាសន្តិសុខទីឬមួយក៏គេរៀបចំឲ្យអាជ្ញាធរភូមិឃុំអញ្ជើញអ្នកពាក់ព័ន្ធទៅចូលរួមយ៉ាងម៉េចមិនអញ្ចឹងហើយដល់ពេលគាត់បដិសេធប្រាប់លៀបលែងទៅដល់ខ្ញុំធ្វើអីតន់មែនគេមិនអនុញ្ញាតទេមិនឲ្យជូនតំណែងដាក់តាមនីតិវិធីរដ្ឋបាលទៅពូទៅណាបងបាទជុំវិញរឿងនេះប្រជាពលរដ្ឋនៅឃុំស្ទឹងត្រង់លោកស្រីអោមសំអល់ថ្លែងថាកន្លងមកនៅស្រុកសាលាក្រៅអាជ្ញាធរតែងតែបង្កការលំបាកដល់សង្គមស៊ីវិលក្នុងការចុះអប់រំការយល់ដឹងផ្សេងៗដល់ប្រជាពលរដ្ឋជាប្រចាំលោកស្រីសោកស្ដាយនឹងទង្វើរបស់អាជ្ញាធរបែបនេះថាជាការដែលមិនជួយគិតគូរដល់ប្រយោជន៍របស់ប្រជាពលរដ្ឋលោកស្រីបន្តថែមថាការអប់រំរបស់សង្គមស៊ីវិលមានប្រយោជន៍ច្រើនដល់ពលរដ្ឋជាពិសេសធ្វើឲ្យពួកគាត់មានការយល់ដឹងពីហានិភ័យនៃការធ្វើចំណាក់ស្រុកដោយខុសច្បាប់ហើយខ្ញុំអត់ចង់ឲ្យអាជ្ញាធរគាត់គិតអញ្ចឹងទេចង់ឲ្យប្រជាជននឹងដឹងច្បាប់ទៅប្រជាជននឹងគោរពច្បាប់យើងនឹងវាអស់បញ្ហាហើយឲ្យមានស្ថិរភាពនៅក្នុងឃុំឃុំបើសិនណាប្រជាពលរដ្ឋដឹងច្បាប់ច្រើនអភិបាលខេត្តបាត់ដំបងដែលទើបតែកាន់តំណែងថ្មីលោកសុកលូប្រាប់វិទ្យុអាស៊ីសេរីថាអាជ្ញាធរខេត្តមិនបានរដ្ឋបတ်មន្ត្រីសង្គមស៊ីវិលចុះបំពេញការងារនៅតាមមូលដ្ឋាននោះឡើយលោកបញ្ជាក់ថាក្រោយពីបានទទួលដំណឹងនេះលោកនឹងណែនាំដល់មន្ត្រីក្រមអវ៉ាតឲ្យបញ្ឈប់តម្រូវឲ្យសង្គមស៊ីវិលសូមច្បាប់ក្នុងពេលចុះអប់រំពលរដ្ឋឬបំពេញការងារនៅតាមមូលដ្ឋានតទៅទៀត
អន្តរជាតិរួមគឺចាំមើលខ្ញុំទូរព័ត៌មាននេះហើយនឹងខ្ញុំសួរនាំពីរួមគឺមានការហាមឃាត់ទេបងប្អូនសង្គមស៊ីវិល NGO ទាំងអស់អាចធ្វើការងារដោយសេរីនៅពេលដែលសុខាភិបាលទៅបានទូលំដងមកហើយណាបាទកាលពីឆ្នាំ2018រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានចេញលិខិតណែនាំដល់អភិបាលខេត្តរាជធានីទាំងអស់ពង្រឹងកិច្ចសហប្រតិបត្តិការជាមួយនឹងសមាគមអង្គការមិនមែនរដ្ឋាភិបាលនិងសហគមន៍នានានៅមូលដ្ឋានដែលចុះបញ្ជីត្រឹមត្រូវតាមច្បាប់លិខិតដដែលនោះបញ្ជាក់ថាអង្គការសង្គមស៊ីវិលទាំងនោះមានសិទ្ធិសេរីភាពពេញលេញក្នុងការធ្វើសកម្មភាពស្របច្បាប់ដោយមិនចាំបាច់ជូនដំណឹងដល់អាជ្ញាធរមូលដ្ឋានរយៈពេល3ថ្ងៃមុនពេលចុះធ្វើសកម្មភាពនោះឡើយថ្មីៗនេះអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាលោកវិទិតមុនថាបុនបានប្រមាណនៅក្នុងសេចក្តីថ្លែងការណ៍ថាកម្ពុជាកំពុងតែដើរថយក្រោយដោយងាកចេញពីការគោរពសិទ្ធិមនុស្សនិងគន្លងប្រជាធិបតេយ្យលោកបញ្ជាក់ថាទោះបីជាប្រទេសកម្ពុជាមានអង្គការសមាគមប្រមាណជា 5,000 ក៏ដោយក៏អង្គការដែលធ្វើការងារផ្នែកសិទ្ធិមនុស្សលើកស្ទួយលទ្ធិប្រជាធិបតេយ្យនិងបរិស្ថានកំពុងជួបបញ្ហាលំបាកជាខ្លាំងក្នុងការអនុវត្តការងាររបស់ពួកគេជាមួយអាជ្ញាធរមូលដ្ឋាននាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីទីរដ្ឋធានី Washington បាទលោកនាយកទីមេត្រីតកតងនឹងបញ្ហាប្រឈមរបស់អ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធវិញគឺបរតនិងអ្នកសេដ្ឋកិច្ចនិងអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធទទួលរដ្ឋាភិបាលឲ្យដោះស្រាយបញ្ហាសាំងឡើងថ្លៃដើម្បីសម្រួលបន្ទុកជីវភាពប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះដោយសារតែវិបត្តិជំងឺ Covid-19 ក្តីបារម្ភនេះកើតមានឡើងបន្ទាប់ពីតម្លៃប្រេងសាំងនៅតាមស្ថានីយ៍ប្រេងឥន្ធនៈកើនឡើងជាលំដាប់បាទប្រធានាធិបតី Washington លោកជនសមៀនរាយការណ៍ព័ត៌មាននេះពលរដ្ឋយល់ថាការឡើងថ្លៃសាំងគឺជាបញ្ហាដែលធ្វើឲ្យជីវភាពគ្រួសាររបស់ពួកគេកាន់តែលំបាកអ្នករត់ Pass App ម្នាក់នៅខេត្តព្រះសីហនុលោកសាន់ធីកំពុងរងចំណូលបានតិចតួចដោយភ្ញៀវក៏មិនសម្បូរព្រោះពលរដ្ឋភាគច្រើនក៏មានម៉ូតូឡានផ្ទាល់ខ្លួនដែរពេលឡើងទៅយើងនិយាយថាយើងរមទៅបានតែថ្ងៃថ្លៃគិតពីឆាប់អស់ខាតលុយច្រើនស្រដៀងគ្នានេះកសិករនៅក្រុងស្ទឹងសែនខេត្តកំពង់ធំលោកសិនសំអាតយល់ថាប្រេងសាំងគឺជារឿងចាំបាច់ពីព្រោះសម័យនេះកសិករធ្វើកសិកម្មមិនប្រើគោក្របីដូចសម័យមុនឡើយលោកស្នើឲ្យរដ្ឋាភិបាលនិងក្រសួងពាក់ព័ន្ធយកចិត្តទុកដាក់ដោះស្រាយជីវភាពរបស់កសិករបើថានេះរដ្ឋាភិបាលខាងក្រសួងឲ្យអាចជួយយកពួនខាងសាំងឲ្យថោកថោកល្មមទៅធូរល្មមទៅវាអាចសាំងឲ្យធ្លាក់ថ្លៃដល់កសិករក្រសួងពាណិជ្ជកម្មប្រកាសថាតម្លៃសាំងធម្មតាមានតម្លៃជាង4,600រៀលក្នុង1លីត្រសម្រាប់ម្សូតមានតម្លៃជាង4,200រៀលប៉ុន្តែតម្លៃសាំងជាក់ស្ដែងនៅតាមទីផ្សារមានតម្លៃលក់ដល់5,000រៀលហើយក្នុង1លីត្របើធៀបទៅនឹងខែតុលាតម្លៃសាំងធម្មតាមានតម្លៃតែ4,300រៀលពជាអសីសេរីមិនអាចតាក់ទងណែនាំពីក្រសួងពាណិជ្ជកម្មលោកសៀងថៃដើម្បីឆ្លើយតបក្តីបារម្ភរបស់ពលរដ្ឋបានទេនៅថ្ងៃទី26ខែវិច្ឆិកានេះប៉ុន្តែអ្នកណែនាំពីរដ្ឋាភិបាលលោកផៃស៊ីផានថាបញ្ហាសាំងឡើងថ្លៃនេះជាវិបត្តិពិភពលោកមិនមែនមានតែនៅកម្ពុជាទេតាមទទួលស្គាល់តាមមានជាតាលូទៅទំជ្រើនបញ្ហាសាំងឡើងថ្លៃអានឹងវាជាទំនិញអន្តរជាតិប៉ុន្តែរាជរដ្ឋាភិបាលតែងតែជួយឧបត្ថម្ភបន្ថែមទៀតដើម្បីរក្សាតម្លៃឲ្យបានទៀតលោកអង្វរដល់ពលរដ្ឋឲ្យកាត់បន្ថយការប្រើប្រាស់យានយន្តផ្ទាល់ខ្លួនហើយពលរដ្ឋនៅរាជធានីភ្នំពេញអាចងាកមកប្រើប្រាស់រថយន្តក្រុងវិញពាក់ព័ន្ធទៅនឹងការលើកឡើងរបស់លោកផៃស៊ីផាននេះប្រធានសមាគមឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវុនពៅថាទោះបីតម្លៃសាំងឡើងថ្លៃនៅកម្ពុជានេះជាបញ្ហាសកលក្តីប៉ុន្តែកម្ពុជាបានជំរុញឲ្យសាំងកាន់តែឡើងថ្លៃបន្ថែមទៀតតាមរយៈការយកពន្ធនាំចូលសាំងខ្ពស់លោកបន្តទៀតថាសាំងឡើងថ្លៃបានធ្វើឲ្យប៉ះពាល់ដល់ចំណូលប្រចាំថ្ងៃរបស់ពលរដ្ឋបន្ថែមទៀតគេថាពលរដ្ឋយើងប្រាក់ចំណូលវាទាបការងារក៏អត់មានធ្វើហើយមុខរបរនោះត្រូវបានដួលរលំហើយអាសាំងនោះវាថ្លៃដោយគេដោយឯងណាប៉ុន្តែប្រាក់ចំណូលទាបអាហ្នឹងហើយជីវភាពដែលខ្ញុំតែងតែនិយាយថាថ្លៃសាំងស្រុកខ្មែរវាខ្ពស់ជាងគេជាងឯងហ្នឹងតែមិនទាន់រយៈភាពទៅនឹងការរកចំណូលពលរដ្ឋលោកវុនពៅស្នើរដ្ឋាភិបាលត្រូវពិនិត្យមើលលទ្ធភាពកាត់បន្ថយពន្ធនាំចូលសាំងពិនិត្យមើលតម្លៃលក់សាំងនៅតាមស្ថានីយ៍ប្រេងឥន្ធនៈហើយបន្ថែមពន្ធលើផលិតផលមិនចាំបាច់មួយចំនួនដូចជាបារីគ្រឿងស្រវឹងដើម្បីយកទៅទប់ទល់នឹងការកាត់បន្ថយពន្ធសាំងវិញនិងឧបត្ថម្ភទុនទៅក្រុមហ៊ុនប្រេងឥន្ធនៈដើម្បីទប់តម្លៃសាំងឡើងថ្លៃខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាទី Washingtonបាទលោកនេះជាទីមន្ត្រីលោកនេះត្រូវបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសរ៉ៃដែលរៀបរៀងដោយខ្ញុំបាទទីនសាការីយ៉ាប្រធានីវ៉ាស៊ីនតោនបាទសូមលោកនេះរងចាំស្ដាប់នាទីវិទ្យការអ្នកស្ដាប់អេស៊ីសរ៉ៃនាពេលបន្តិចទៀតនេះ
ាទលោកនាយកទីមេត្រីជាបន្តទៅនេះគឺជានីតិវិទ្យាអ្នកស្ដាប់អាស៊ីសេរីវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទទីនសាករិយាសូមជម្រាបសួរលោកនាងជាថ្មីម្ដងទៀតនៅទីវិទ្យាអ្នកស្ដាប់អាស៊ីសេរីនៅពេលនេះយើងមានវាគ្មិន២រូបចូលរួមជាវាគ្មិនកិត្តិយសគឺលោកកឹមសុខលោកគឺជានាយកវិភាគនយោបាយហើយនិងសង្គមដែលលោកសប្ដាហ៍ថ្ងៃកំពុងតែនៅទីខ្លួននៅឯប្រទេសហ្វាំងឡង់ហើយវាគ្មិនយើងមួយរូបទៀតគឺលោកបណ្ឌិតសេនស៊ូរីលោកក៏ជាអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយឬក៏អ្នកវិភាគនយោបាយនិងសង្គមដូចគ្នាដែរនឹងអភិវឌ្ឍសង្គមបាទខ្ញុំបាទសូមជម្រាបសួរលោកទាំងពីរបាទសួស្ដីបាទសុខសប្បាយទាំងលោកកំសុងលោកដិតសេនស៊ូរីបាទបាទជាទេបាទគុណចាស់បាទអរគុណណាស់ដែលលោកទាំងពីរបានចូលរួមនៅក្នុងការពិភាក្សារបស់យើងនៅពេលនេះដោយដែលលោកវាគ្មិនទាំងពីរបានជ្រាបហើយកិច្ចប្រជុំកំពូលអាស៊ានលើកទី13ដែលធ្វើឡើងនៅកម្ពុជាសំដៅដល់ម្ចាស់ដល់កម្ពុជាធ្វើជាម្ចាស់ផ្ទះនោះបានបញ្ចប់ទៅហើយនៅថ្ងៃទី26វិច្ឆិកានេះហើយយើងឃើញថានៅក្នុងថ្ងៃបញ្ចប់នេះឃើញថាកិច្ចប្រជុំកំពូលអាស៊ានដែលមានសមាជិកចូលរួមទាំង51ប្រទេសនោះគឺបានអនុម័តទៅលើសេចក្តីថ្លែងការណ៍រួម3ទី1សេចក្តីថ្លែងការណ៍របស់ប្រធានអង្គប្រជុំអាស៊ីអឺរ៉ុបលើកទី13ហើយទី2ហ្នឹងគឺសេចក្តីថ្លែងការណ៍រួមទីក្រុងភ្នំពេញស្តីពីការស្ដារសេដ្ឋកិច្ចឡើងវិញក្រោយពីវិបត្តិជំងឺ COVID-19 ហើយនឹងទី3នោះគឺថាឯកសារសកម្មភាពអនាគតស្ដីពីការបដិញ្ញាចិត្តរួមគ្នាក្នុងការតបជាប់ឬក៏ការលើកកម្ពស់អាស៊ានបាទជាដំបូងនេះប្រធានបទរបស់យើងដែលយើងនឹងជជែកគ្នានៅពេលនេះឃើញថាតើកម្ពុជាក្រោយពីបានធ្វើជាម្ចាស់ផ្ទះអាស៊ានឬក៏ក្រោយពីបានធ្វើជាម្ចាស់ផ្ទះនៃកិច្ចកំពូលកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនេះតើកម្ពុជាពិតជាអាចជៀសផុតពីតន្តកម្មរបស់អាមេរិកហើយនិងអឺរ៉ុបដែរទេហើយយើងប្រិតមើលមួយជ្រុងទៀតថាតើកម្ពុជាអាចកែប្រែនៅរបៀបនៃការដឹកនាំរបស់ខ្លួនដែរទេដើម្បីជៀសផុតពីការរងតន្តកម្មផ្សេងពីប្រទេសលោកសេរីនេះបាទជាដំបូងខ្ញុំសូមជម្រាបសួរលោកបណ្ឌិតសេនស៊ូរីធ្វើការវាតម្លៃបន្តិចអំពីលទ្ធផលនៃការប្រជុំកិច្ចប្រជុំលើកំពូលអាស៊ីសម្រាប់កិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13នៅកម្ពុជាដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះរយៈពេល2ថ្ងៃមកនេះបាទសូមចេញបាទបាទសូមជម្រាបសួរលោកសាកាយ៉ាហើយជម្រាបសួរលោកគឹមសុខបងបាទហើយនិងបងប្អូនអ្នកស្ដាប់អាស៊ីបាទជម្រាបសួរបាទមុននឹងឆ្លើយនៅសំណួរផលលោកសាករិយាខ្ញុំចង់បង្ហាញនៅកត្តាប្រឈមហើយនៅបញ្ហាមួយចំនួនដែលអាស៊ីហើយនៅអឺរ៉ុបកំពុងតែប្រឈមបាទទី1យើងដឹងហើយថាជំងឺ Covid គឺជាជំងឺសកលដែលបាយបាហាទាំងសុខភាពរបស់ពលរដ្ឋនៅក្នុងអឺរ៉ុបហើយនៅក្នុងអាស៊ីទូទាំងពិភពលោកផងដែរហើយក៏វាយបាហាទៅលើប្រព័ន្ធសេដ្ឋកិច្ចនៅក្នុងដំណើរសេដ្ឋកិច្ចទាំងមូលនៅចំណុចទី1ចំណុចទី2អាស៊ានអឺរ៉ុបហ្នឹងក៏មានការប្រឈមជាមួយនឹងរឿងការប្រែប្រួលអាកាសធាតុជាពិសេសហ្នឹងគឺដោយសារតែឡូវហ្នឹងស្ថានភាពកាបូនហ្នឹងវាមានការកើនឡើងចំណុចទី3អ្វីដែលអាស៊ីតំបន់អឺរ៉ុបហ្នឹងកំពុងតែប្រឈមដែរគឺតាក់ទងទៅនឹងរឿងប្រជាធិបតេយ្យការអភិវឌ្ឍសេដ្ឋកិច្ចប្រជាធិបតេយ្យហើយនឹងសិទ្ធិមនុស្សហើយទី4ហ្នឹងគឺរឿងបញ្ហារបស់អាហ្គានីស្ថានរបស់ភូមារបស់តៃវ៉ាន់ដែលកំពុងតែខ្លាយទៅជាប្រធានបទថ្មីមួយដែលអាស៊ានដែលជាអាស៊ីហើយនៅអឺរ៉ុបហ្នឹងក៏កំពុងតែរងវិធីដោះស្រាយការប្រកួតប្រជែងអំណាចរវាងសហរដ្ឋអាមេរិកជាមួយចិននៅក្នុងតំបន់អាស៊ានហ្នឹងក៏ជាវិបរៈនិងជាកត្តាប្រឈមមួយដែលនឹងខ្លាយទៅជាបញ្ហាប្រឈមដ៏ខ្លាំងនៅក្នុងតំបន់ហើយទន្ទឹមនោះគឺបញ្ហាចុងក្រោយគឺការស្ដារសេដ្ឋកិច្ចក្រោយ COVID-19 តើតើអាស៊ីអឺរ៉ុបនឹងរួមគ្នាដោះស្រាយបញ្ហា COVID-19 នេះដោយរបៀបណាហើយយើងឃើញថានៅក្នុងការប្រជុំនេះគេបានកំណត់ទៅលើដំណោះស្រាយរួមមួយដោយឈរទៅលើគោលការណ៍ពហុនិយមមានន័យថាដោះស្រាយដោយរួមគ្នាច្រើនភាគីផ្ដោតសំខាន់ទៅលើកំណើនឬក៏ផលប្រយោជន៍រួមរវាងអាស៊ីនិងអឺរ៉ុបអ្វីដែលសំខាន់មួយទៀតហ្នឹងគឺសំណួររបស់លោកសាការយ៉ាគឺថាតើ
កម្ពុជាអាចនឹងត្រៀមខ្លួនដល់របៀបណាឬកម្ពុជាអាចនឹងកែសម្រួលនៅបញ្ហាបែបណាដើម្បីអាចធានាទៅលើចលតរយៈភាពនៃផលប្រយោជន៍ពីអឺរ៉ុបក៏ដូចជាផលប្រយោជន៍ពីចិនយើងឃើញថាឥឡូវនេះបញ្ហាដែលយើងកំពុងតែប្រឈមខ្លាំងហ្នឹងគឺវាមានភាគីច្រើនណាស់នៅក្នុងបើយើងនិយាយដល់ឡាយនៅក្នុងតំបន់អាស៊ានរបស់យើងដោយសារតែយើងជាផ្នែកមួយរបស់អាស៊ីដែរប៉ុន្តែយើងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលជាសមាជិកអាស៊ាន10ប្រទេសយើងឃើញថាឥឡូវនេះវាមានភាគី3ធំធំដែលកំពុងតែបង្ហាញនៅអំណាចរបស់ខ្លួនក៏ប្រកួតប្រជែងអំណាចរបស់ខ្លួនហ្នឹងគឺទី1គឺសហរដ្ឋអាមេរិកទី2ចិនទី3នៅអឺរ៉ុបប៉ុន្តែឥឡូវនេះយើងឃើញថាសហរដ្ឋអាមេរិកជាមួយនឹងសហគមន៍អឺរ៉ុបហ្នឹងបានរួមគ្នាដើម្បីទប់ឥទ្ធិពលរបស់ចិនអញ្ចឹងអ្វីដែលសំខាន់សំណួរសួរថាតើកម្ពុជានឹងធ្វើម៉េចទី1កុំឲ្យឆ្លក់ជាមួយនឹងអំណោយឬក៏ឆ្លក់ជាមួយនឹងគេហៅថាទុនវិនិយោគឬក៏កិច្ចសន្យារបស់ចិនហើយទី2ថាតើកម្ពុជានឹងទប់ទៅលើគម្រាមសង្កត់របស់សហរដ្ឋអាមេរិកហើយនឹងសហរដ្ឋគុំអឺរ៉ុបនោះដោយរបៀបណាអញ្ចឹងព្រោះយើងមើលនៅក្នុងក្របខ័ណ្ឌកម្ពុជាយើងមានរឿងពីរធំធំរឿងទី1ថាតើកម្ពុជានឹងកែសម្រួលរបៀបរបបនៅក្នុងការដឹកនាំប្រទេសដោយរបៀបណាឬក៏សម្រួលនៅក្នុងបរិយាកាសនៅក្នុងការដឹកនាំដោយរបៀបណាអំឡុងពេលដែលអឺរ៉ុបហើយនឹងសហរដ្ឋអាមេរិកនេះកំពុងប្រើយន្តការគម្រាមសង្កត់ផ្នែកខាងសេដ្ឋកិច្ចមកលើប្រទេសកម្ពុជាទី2ទន្ទឹមនឹងក៏ចិននឹងក៏បានខ្លាយទៅជាខ្នងបង្អែកសំខាន់ជាពិសេសនៅក្នុងឯកផ្នែកខាងសេដ្ឋកិច្ចហើយនឹងសន្តិសុខចំនួននៅក្នុងប្រទេសកម្ពុជាដែរដូច្នេះបើសិនជាករណីអ្វីដែលសំខាន់ហ្នឹងគឺកម្ពុជាខ្លួនឯងត្រូវតែមានយុទ្ធសាស្ត្រនៅក្នុងការធានាទៅលើតុល្យភាពដែលយើងអាចនៅចន្លោះគេហៅថាចំនួនភូមិសាស្ត្រនយោបាយរវាងសហរដ្ឋអាមេរិកហើយនឹងចិនបាទបាទអរគុណច្រើនលោកដិនសេនស៊ូរីបាទចំពោះលោកនេះដល់កំពុងតែទស្សនាការផ្សាររបស់សេនស៊ូរីដល់យើងនឹងជជែកគ្នាតើកម្ពុជានឹងអាចជៀសផុតពីសន្តិកម្មរបស់អាមេរិកនិងអឺរ៉ុបដែរទេក្រោយពីកម្ពុជាបានធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13នេះបាទបើសិនជាលោកនេះចង់សួរមកកាន់លោកវិក្កមទាំងពីរឬក៏ចង់បញ្ចេញមតិយោបល់សូមលោកនេះដាក់លេខទូរស័ព្ទនៅក្នុងក្នុង comment របស់ Facebook និង YouTube របស់អាស៊ីសេរីយើងខ្ញុំនឹងតាក់ទងទៅលោកនាងវិញដើម្បីផ្ដល់ឱកាសឲ្យសួរមកកាន់លោក Wickman របស់យើងឬក៏បញ្ចេញជាមតិយោបល់តាក់ទងនឹងប្រធានបទរបស់យើងនេះបាទអរគុណលោកដិតសេនស៊ូរីខ្ញុំចង់ងាកទៅលោកគឹមសុកវិញលោកដិតសេនស៊ូរីបានចោទជាសំណួរដែរហើយក៏បានលើកពីបញ្ហាមួយចំនួនតាក់ទងទៅនឹងទំនាក់ទំនងកម្ពុជាចិនហើយនឹងកម្ពុជាអាមេរិកអីចឹងជាដើមហើយបញ្ហាសំខាន់ដែលយើងពិនិត្យមើលបន្តទៅមុខទៀតថាតើកម្ពុជាអាចជៀសផុតពីទណ្ឌកម្មរបស់អាមេរិកនិងអឺរ៉ុបដែរទេហើយបើយើងមើលអំពីកិច្ចប្រជុំអាស៊ីអឺរ៉ុបនេះគឺថាគឺជាកិច្ចសហប្រតិបត្តិការរវាងតំបន់អាស៊ីហើយនិងអឺរ៉ុបដែលទិសដៅសំខាន់គឺថាការអនុម័តរួមគ្នាទៅលើការស្ដារសេដ្ឋកិច្ចអីចឹងជាដើមប៉ុន្តែបញ្ហាសំខាន់មួយទៀតយើងមើលឃើញថាទាំងប្រទេសទាំងអស់ដែលជាសមាជិកនឹងគឺមិនចង់ឲ្យមានទំនោរទៅខាងណាមួយឲ្យមានតុល្យភាពដោយដែលលោកដិតសេនស៊ូរីបានលើកឡើងនេះលោកកឹមសុខតើកម្ពុជានឹងរក្សាតុល្យភាពនឹងបែបណាដើម្បីបង្ហាញអំពីឯករាជ្យភាពរបស់ខ្លួនឲ្យមិនងាកទៅចិនខ្លាំងមិនងាកទៅខាងណាខ្លាំងដើម្បីជៀសវាងនៅទណ្ឌកម្មពីប្រទេសលោកសេរីនោះបាទសូមចេញបាននិយាយអំពីកម្ពុជាក្នុងការរក្សាស្ថិរភាពឬក៏ស្ថានភាពកុំឲ្យច្របល់ខ្លាំងតេតងទៅនឹងទំនាក់ទំនងជាមួយមហាអំណាចនានាវាទាល់តែកម្ពុជាមានមេដឹកនាំដែលពួកមហាអំណាចទាំងអស់នឹងអាចទទួលស្គាល់បាននិយាយពីកម្ពុជាក៏ប៉ុន្តែលោកហ៊ុនសែនដែលអង្គុយនៅលើកៅអីនៃឈ្មោះកម្ពុជានោះមានអ្នកណាទាន់ទទួលស្គាល់ថាជាមេដឹកនាំស្របច្បាប់របស់ប្រទេសកម្ពុជាទេហើយយើងកុំយល់ច្រឡំថាគេមកប្រជុំដែលជាអង្គប្រជុំដឹកនាំដោយលោកហ៊ុនសែនក្នុងឈ្មោះកម្ពុជាគេទទួលស្គាល់លោកហ៊ុនសែនឲ្យសោះមិនមែនអញ្ចឹងទេកិច្ចប្រជុំអាស៊ីអឺរ៉ុបគឺជាកិច្ចប្រជុំស្វែងរកសហប្រតិបត្តិការនៃប្រទេសនៅក្នុងតំបន់ហើយគេមកប្រជុំដែលមានក្រុមលោកហ៊ុនសែនពីព្រោះប្រទេសកម្ពុជាជាប្រទេសនៅក្នុងតំបន់ទាំងនៅក្នុងតំបន់អាស៊ីនៅក្នុងតំបន់អាស៊ីអាគ្នេយ៍កម្ពុជា
นงชั่วประเทศดอกบอกล้วนนี้ตอนนั้นทวีจีประเทศอาเซียนในชั่นนำปีปอนมาพีปีโดยชั้นนำใบแดดซาสเทโรเพียบ้านวิตอลแต่จับได้ปีกัมพูชีแต่มีนเมดนวมสรอบบักหรือบาเหมือนสรอบฉบับก็อาจจะเมดนวมบอมปิงฉบับบอมปิงฉบับนั้นมีในทางออสไตรปัญหานโยบายบ้านสอดส่วนขณีขนมเลียขางนามุ้ยผมเอาสถานะเพียบไตขนมเชียดอย่างสถิตไรเพียบประชิดทัพไตนั้นเลียเนื้อขนมกลมรักอากรมนทงูปีเราหายเวียจับด่างปีกัมพูชีครูนไอเวียดนามมีในทางฉลองกับการประชุมอาเซียนรอบหนึ่งหายที่ตัวตัวสกอลล์คุณไซน์ไทยปัญหากัมพูชีที่ตัวตัวสกอลล์นักกล้องกันดับได้ดังน้อมรอบว่าโลกคุณไซน์นุ่มที่ส่งมิจฉาชีพในทางการประชุมอาเซียนรอบอีกรอบใต้ชี้การประชุมสวายรอกสหปฏิบัติการในประเทศนครนมบอนตอนใต้ปุ่มมีนโกลปฏิบัติรูมตีโดยดัชนีคลัมซาในการประชุมกิจทัพปุ่งเรื่องเปียหุพีกีนิยมดับใบกำนันจังเอกภพที่นิยมนั้นคือสำหรับตัวเลือกการสอบสวนนี้ระเวียนประเทศจับปีใบลางเตอร์บีพวกขนมเชสานโยบายเปรอุนั้นเปรอุพิกีคือปีใบพิกีลางเตอร์มาปีพิกีแถวทเวพิกีฉันจับปีใบพิกีลางเตอร์หายใบพิกีนั้นมีกลุ่มนั้นสอบขณีเลือกปัญหาไว้อุทธรปัญหาโควิดดับปรังบุญปัญหาการสืบทีปัญหาปะเรทานปัญหาสิทธิเกตให้สวายโรคสัมปัตติยนปีโปรตีนเนี่ยนักนงดอมบอนอาซีนังโรคแต่ปนังตีคนได้ปุ่มมีนโกลปฏิบัติรวมตีการปุ่มมีนโกลปฏิบัติรวมบานในทามเมดังนอมตัวใบเชียประเทศอังประชุมก็ได้โลกุนไซนั่นไงมันมีนคำรัดเลวฉบับดังเกตัวตัวสกอลกวาตีแต่ชื่อไปเจ๊งอังตีกัมพูชีครูนไอเตรมีนเมดังนอมแต่มีนคำรัดมหาอำนาจนั่งประเทศจีนได้กู้นั่งตัวตัวสควอสมาบกปีพรุ่งพาประหยัดระบบกัมพูชีนั่งพาประหยัดระบบประเทศเนี้ยนี้คือบ้านตีการรบกันสหประชาชาติเพื่อพิธีดอได้เชียร์ทงตีมันเหมือนเช่นปีอังประชุมนั่งตีอังประชุมนั่งกรอนแต่บังหายเนื้อเอาไว้ได้เชียร์กลุ่มนั่งระบบล้วนโกลกาโกลดาวไอ้นั่งและคันปฏิบัติระบบประเทศดีมวยดีมวยการหน้าและคันปฏิบัติระบบประเทศนามวยวิสรอบตัวนั่งประเทศมหาอำนาจอุตสาหะอเมริกันเอรอปญี่ปุ่นโลกเสรีจึงจังเกะอาเจต้องขนมในทวีปที่จุ่มวยบรรดาประเทศต่างน้องรบพอลประหยัดร้อยดังใบบานแต่งพอลประหยัดดังใบเรศาแต่งจุ่มฮอระบบประเทศคลุ้นผมเอาเอียงไปตัวใต้กัมพูชีคลุ้นไอเนี่ยมีเมดังนอมสลบฉบับแต่รื้อข้อยางเฮาอีกนะเมดังนอมบ่มปิงฉบับกระไรปีดำนอกสายนโยบายสมรุ่งนามวยบับអរគុណលោកកំសុខបានសង្កត់ធ្ងន់ថាកម្ពុជាបានធ្វើជាម្ចាស់ផ្ទះហ្នឹងមិនមែនមានន័យថាអឺរ៉ុបហ្នឹងទទួលស្គាល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមេដឹកនាំស្របច្បាប់ទេឬក៏ជាមេលុះត្រាតែលោកហ៊ុនសែនហ្នឹងបានខ្លាចជាមេដឹកនាំបំពេញច្បាប់ជាដើមប៉ុន្តែបើយើងមើលអំពីស្ថានភាពជាក់ស្ដែងវិញយើងឃើញថាដឹងហើយមេដឹកនាំរដ្ឋបហាយោធាមានដំណឹងមេដឹកនាំភូមិហ្នឹងគឺទាំងអាស៊ានកិច្ចប្រជុំកំពូលអាស៊ានថ្មីថ្មីនេះក៏គេមិនអនុញ្ញាតឲ្យចូលកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនេះក៏មិនឲ្យចូលទោះបីជាភូមិជាសមាជិកក៏ដោយហើយទោះបីជាមានការ lobby ការជួយជុំច្រែងពីចិនយ៉ាងណាក៏ដោយក៏មិនតែយើងឃើញជាក់ស្ដែងហើយគេថាភូមិនៅតែចូលប្រជុំកិច្ចកំពូលប្រជុំអាស៊ីអឺរ៉ុបនេះមិនបានដដែលសម្រាប់កម្ពុជាវិញមិនមែនចូលប្រជុំនេះហើយកម្ពុជាបានធ្វើជាប្រធានកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបទៀតលោកកំសុខតើហេតុអីបានជាលោកកំសុខថាគេមិនទទួលស្គាល់ឬបាទគឺកម្ពុជាជាប្រធានអង្គប្រជុំមិនមែនលោកហ៊ុនសែនជាប្រធានអង្គប្រជុំទេកម្ពុជាជាប្រធានអង្គប្រជុំក៏ប៉ុន្តែហេតុអ្វីបានជាលោកហ៊ុនសែនទៅអង្គុយនៅលើប្រធានអង្គប្រជុំនោះដោយសារគេទទួលស្គាល់ឬមិនមែនទេស្ថានភាពនេះគួរពិនិត្យលើពីរយ៉ាងធំម្យ៉ាងទី1លោកហ៊ុនសែនមានអង្គលាងនៅប្រទេសភូមារដ្ឋប្រហាដណ្ដើមអំណាចដូចតែគ្នាទេគ្រាន់តែថាមានអង្គលាងចៅបាត់មុខបានន័យថាទៅប្លន់គេអ្នកណាក៏គេឃើញថាជាចៅយើងនិយាយចំណាគេឈ្នះហើយប្រើអាវុធប្លន់ហើយប្រើកម្លាំងបាយទប់ស្កាត់ប្រជាពលរដ្ឋសម្លាប់រហូតដល់ពាន់អ្នក
ដើម្បីការពារអំណាចរបស់ខ្លួនចោលលាក់ចោលបាក់មុខក៏ប៉ុន្តែកម្ពុជាលោកហ៊ុនសែនខ្ញុំមិនប្រើពាក្យថាចោលទេគាត់លេងល្បែងមួយថារដ្ឋប្រហារបែបអចិន្ត្រៃយ៍គឺគាត់ខ្លែងពីពាក្យថារដ្ឋប្រហារឬបិទពីពាក្យថារដ្ឋប្រហារហ្នឹងទៅជាការបោះឆ្នោតមិនត្រឹមត្រូវអ្វីដែលជាស្ថានភាពនៅកម្ពុជាណាគឺគាត់រំលាយគណៈបក្សសង្គ្រោះជាតិមុនមិនឲ្យចូលរួមប្រកួតកោជោបត្រូវគាត់រៀបចំឡើងវិញសារជាតិថ្មីរបស់គាត់ទាំងអស់ទាំងក្បាលម៉ាស៊ីននិងបច្ចេកទេសបច្ចេកទេសហ្នឹងគឺគេស៊ីសួលណាតាំងពីថ្នាក់ក្រោមដល់ថ្នាក់កំពូលដូច្នេះអានេះគេហៅថារដ្ឋប្រហារលក្ខមុខមួយឬរដ្ឋប្រហារអចិន្ត្រៃយ៍មួយដើម្បីយកអំណាចគឺគាត់ខ្លែងពីឈ្មោះថាជាមេរដ្ឋប្រហារប្លន់អំណាចបើកមុខដោយនៅភូមិទៅជាមេដឹកនាំនៅរៀបចំការបោះឆ្នោតមិនត្រឹមត្រូវម្ល៉េះហើយវាធ្វើឲ្យស្ថានភាពរបស់សហគមន៍អន្តរជាតិគេពិបាកចាប់កំហុសថាជាមេរដ្ឋប្រហារចំមុខកាលណាគេពិបាកចាប់កំហុសថាជាមេរដ្ឋប្រហារចំមុខហើយអ្វីឃើញត្រឹមតែជាការបោះឆ្នោតមិនត្រឹមត្រូវដូច្នេះគេព្យាយាមជួយកម្ពុជាតាមរយៈការជំរុញឲ្យមានការបោះឆ្នោតត្រឹមត្រូវនិងស្ដារប្រជាធិបតេយ្យឡើងវិញដូចគេកំពុងធ្វើទេអានឹងទី1ទី2ក្នុងស្ថានភាពបែបហ្នឹងជាគោលការណ៍ទាំងច្បាប់ទាំងនយោបាយដំណោះស្រាយជាអន្តរជាតិភាសាជាទូទៅមួយថា status quo status quo នៅកន្លែងណានៅកន្លែងហ្នឹងសិនប៉ុន្តែមិនមែនមានន័យថាគេទទួលស្គាល់ទេនៅកន្លែងណានៅកន្លែងហ្នឹងសិនអ្នកអាចដឹកនាំសិនរងចាំរកដំណោះស្រាយសមរម្យមួយដែលប្រជាជាតិនឹងទទួលយកបានក៏ដែរសហគមន៍អន្តរជាតិអាចធ្វើជាដៃគូពេញមុខបានគឺរងចាំដំណោះស្រាយសមរម្យមួយហើយដំណោះស្រាយសមរម្យនោះដោយដែរសហគមន៍អន្តរជាតិគេទាមទារអញ្ចឹងស្ដារប្រជាធិបតេយ្យបោះឆ្នោតឲ្យបានត្រឹមត្រូវនេះស្ថានភាពបែបហ្នឹងកាលណាលោកហ៊ុនសែនគាត់កំពុងតែកាន់អំណាចគឺគេតាក់ទងទៅប្រទេសកម្ពុជាតាមរយៈលោកហ៊ុនសែនហើយអត់មានអ្នកណាដែលជាតំណាងឲ្យប្រទេសកម្ពុជាទេទោះបីជាគេដឹងថាលោកហ៊ុនសែនមិនតំណាងពេញសិទ្ធស្របច្បាប់និងផលប្រយោជន៍របស់ប្រទេសកម្ពុជាក៏ដោយក៏គេត្រូវតែតាក់ទងលោកហ៊ុនសែនហើយកៅអីរបស់កម្ពុជាក៏ត្រូវលោកហ៊ុនសែនអង្គុយដែរប៉ុន្តែអង្គុយនឹងក្នុងន័យបណ្ដោះអាសន្ន status quo នឹងគឺបណ្ដោះអាសន្នបណ្ដោះអាសន្នសិនអង្គុយរងចាំដំណោះស្រាយអញ្ចឹងហើយបានជានៅប្រទេសធំធំនានាដើម្បីស្វែងរកដំណោះស្រាយគឺត្រូវមានកិច្ចសហប្រតិបត្តិការទីធំទី1គូប្រជែងរបស់លោកហ៊ុនសែននឹងត្រូវតែមានយុទ្ធវិធីខ្លាំងក្នុងការតទល់គាត់ហើយទី2សហគមន៍អន្តរជាតិត្រូវតែបង្កើនល្បឿនដូច្នេះទៅខ្ញុំគ្រប់គ្រងនៅអ្វីដែលជាសេចក្តីស្នើរបស់អង្គការ Human Rights Watch ក្នុងពេលចុងក្រោយនេះដែលជំរុញឲ្យសហគមន៍អឺរ៉ុបនិយាយឲ្យខ្លាំងខ្លាំងក្នុងនាមជាដៃគូជាមួយនោះជាសង្កត់ក្រុមលោកហ៊ុនសែនឲ្យវិលទៅកាន់ដំណើរការប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សអាហ្នឹងគេហៅថាដំណោះស្រាយសមរម្យកាលណាមានដំណោះស្រាយសមរម្យទោះបីជាអ្នកណាជាអ្នកដឹកនាំប្រទេសនៅពេលដែលមានដំណោះស្រាយសមរម្យនឹងក៏ដោយគេហៅថាបើមិនលក្ខខណ្ឌពេញច្បាប់សំទុះបើមិនមែនជាលក្ខខណ្ឌស្របច្បាប់គេហៅថាលក្ខខណ្ឌបំពេញច្បាប់ទោះតែដល់ដំណាក់កាលលក្ខខណ្ឌបំពេញច្បាប់បែបហ្នឹងទៅកម្ពុជាអាចកិច្ចផុតអំពីគំនាបសង្កត់ពីបណ្ដាប្រទេសនានាដែលគេមានគោលការណ៍សេរីប្រជាធិបតេយ្យហើយចង់ជួយប្រជាពលរដ្ឋខ្មែរបាទអរគុណលោកកំសុកខ្ញុំចង់ងាកមកលោកដិតសេនស៊ូរីវិញដោយលោកកំសុកបានលើកលោកកំសុកបានលើកឡើងថាអ្វីដែលលោកហ៊ុនសែនបានធ្វើជាប្រធានកិច្ចប្រជុំកម្ពុជាអាស៊ីអឺរ៉ុបឬក៏នៅតែបន្តដឹកនាំបច្ចុប្បន្នហ្នឹងគឺជាការដឹកនាំបណ្ដោះអាសន្នទេហើយរងចាំឲ្យមានការកែប្រែឡើងវិញហើយលោកដិតសេនស៊ូរីវិញតើលោកមើលឃើញបែបណាចំពោះបញ្ហានេះតើគឺពេលនេះទៅមុខឃើញលោកក្នុងកិច្ចប្រជុំកម្ពុជាអាស៊ីអឺរ៉ុបទៅដែរគឺថាទាំងមេដឹកនាំទាំងអស់ហ្នឹងគឺបានបដិញ្ញារួមគ្នាទៅលើការស្ដារសេដ្ឋកិច្ចឡើងវិញការស្ដារសន្តិភាពហ្នឹងសន្តិសុខហ្នឹងអញ្ចឹងយើងងាកមកមើលអំពីកម្ពុជាវិញតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងកែប្រែអំពីរបៀបដឹកនាំរបស់ខ្លួនទេដើម្បីបញ្ជាផុតនៅតន្តកម្មរបស់សហភាពអឺរ៉ុបហើយនិងអាមេរិកនោះបាទសំជែងមកដល់ពេលនេះយើងឃើញថារដ្ឋាភិបាលដែលដឹកនាំដោយសម្ដេចហ៊ុនសែនហ្នឹងមិនទាន់មានការផ្លាស់ប្ដូររយៈបទដែលគួរចាប់អារម្មណ៍ដល់ហើយទេក៏ប៉ុន្តែយើងឃើញថាមុនប្រជុំអាស៊ីអឺរ៉ុបអាសឹមហ្នឹងយើងឃើញមានការដោះលែងសកម្មជនបរិស្ថានសកម្មជនសិទ្ធិមនុស្សមួយចំនួនហើយក៏មានការចាប់អារម្មណ៍ច្រើនគួរសមដែរ
ទោះបីជាមិនមានការអបអរសាទរអីធំជាដុំកំភួនក៏ដោយក៏ប៉ុន្តែយ៉ាងហោចណាស់យើងឃើញថារដ្ឋាភិបាលហាក់ដូចជាផ្លាស់ប្ដូរឥរិយាបថបន្តិចដែរក៏ប៉ុន្តែបើយើងមើលជារួមតើអាចរដ្ឋាភិបាលអាចផ្លាស់ប្ដូរឥរិយាបថដើម្បីអាចទទួលបាននៅការដោះស្រាយឬក៏ទទួលបាននៅប្រព័ន្ធ EBA មកវិញទេហ្នឹងគឺយើងឃើញថារដ្ឋាភិបាលបានប្រកាសចំហច្បាស់ណាស់ថាគម្រាមសង្កត់អន្តរជាតិមិនអាចធ្វើអ្វីរដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនបានទេដូច្នេះសញ្ញាណបែបនេះយើងអត់ទាន់ឃើញថាវាជាសញ្ញាណនៃការផ្លាស់ប្ដូរអរិយាប័ទ្មនៅក្នុងការដឹកនាំដើម្បីចាប់ដៃជាមួយនឹងសហគមន៍អឺរ៉ុបក៏ដូចជាសហរដ្ឋអាមេរិកដែរយើងឃើញថាអ្វីដែលសំខាន់បច្ចុប្បន្ននេះគឺសហគមន៍អឺរ៉ុបតាមរយៈសភាអឺរ៉ុបនឹងបានស្នើនៅចំណុចមួយចំនួនក្នុងនោះសំខាន់នឹងគឺបរិយាកាសនយោបាយការគោរពសិទ្ធិមនុស្សហើយនឹងប្រជាធិបតេយ្យកម្ពុជាងាកមកកន្លងប្រជាធិបតេយ្យវិញដើម្បីអាចទទួលបានព័ន្ធអរគុសពន្ធ EBA ហ្នឹងពេញលេញមកវិញឥឡូវនេះយើងបាត់ 20% ហើយអ្វីដែលសំខាន់ថាតើក្រោយពីការប្រជុំអាស៊ីអឺរ៉ុបនេះកម្ពុជានឹងទទួលបាន EBA 20% ត្រឡប់មកវិញឬក៏កម្ពុជានឹងបន្តបាត់ប្រព័ន្ធអរគុសពន្ធបន្តទៅទៀតនេះវាជាសំណួរមួយវាជាវិញ្ញាសាមួយសំខាន់ណាលោកដុតសេនស៊ូរីខ្ញុំសូមកាប់ប្រសាសន៍លោកបន្តិចបាទលោកនាងដែលកំពុងតែតាមដានស្ដាប់អសិរ័យតាមរយៈរលកធាតុអាកាស clay ឬក៏ software ហ្នឹងនឹងមិនលឺការផ្សាយរបស់យើងទៀតទេប៉ុន្តែសម្រាប់លោកនេះកំពុងទស្សនាតាមប្រព័ន្ធ Facebook YouTube សូមជើញបន្តទស្សនារបស់យើងក្នុងរយៈពេល30នាទីទៅមុខទៀតបាទសូមលោកដិតសិនជេរីអញ្ជើញបន្តបាទសូមជើញ